ថ្ងៃនេះខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាអំពី6កន្លឹះ6ចំណុចដើម្បីឲ្យបងប្អូនទទួលបាន view កាន់តែច្រើននៅក្នុងវីដេអូរបស់បងប្អូនក៏ដូចជានៅក្នុង channel របស់បងប្អូនបាទសួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ដែលចូលមកកាន់វីដេអូ clip របស់ខ្ញុំថ្ងៃនេះខ្ញុំចង់ចែករំលែកនៅរឿងខ្លះដែលពាក់ព័ន្ធទៅនឹងការ review ធ្វើម៉េចឲ្យបងប្អូនទទួលបាន view ច្រើនហើយឲ្យ channel របស់បងប្អូនទាំងអស់គ្នាឆាប់គ្រប់គោលការណ៍ដើម្បីរកលុយពី YouTube ក៏ដូចជាសម្រាប់បងប្អូនខ្លះដែលគាត់គ្រប់គោលការណ៍ YouTube ដែរប៉ុន្តែគាត់អត់មាន view គាត់អត់មាន subscriber ដោយសារតែមានមូលហេតុជាច្រើននៅពីខាងក្រោយនេះមូលហេតុធំទី1នោះគឺគាត់មាន viewer ខុសប្រភេទនៃ category content របស់គាត់ខុសប្រភេទវីដេអូបានន័យថាវីដេអូរបស់គាត់លេង game ប៉ុន្តែviewer ឬក៏អ្នកដែលមើលអ្នកដែលជា subscriber ឬក៏ជា fan របស់ channel របស់គាត់ហ្នឹងនិយាយឲ្យចំទៅគឺ viewer របស់គាត់ audience របស់គាត់ហ្នឹងមានអាយុខុសអំពីប្រភេទដែលគាត់ផលិតវីដេអូអាហ្នឹងគឺដោយសារតែពីចាប់ផ្ដើមពីដំបូងមកបងប្អូននាំគ្នា sub for sub បងប្អូននាំគ្នាសុំ sub ឲ្យគ្នាជួយគ្នាគឺដោយសារតែមូលហេតុហ្នឹងហើយបានជាធ្វើឲ្យបងប្អូនមួយចំនួនបាត់បង់ view បងប្អូនមួយចំនួននៅគាំង subscriber ត្រឹមហ្នឹងហើយមានបងប្អូនមួយចំនួនទៀតគាត់គ្រប់គោលការណ៍1000 sub 4000ម៉ោងដោយគាត់ជួយគ្នាហើយប៉ុន្តែបែរទៅជាអត់មាន view នៅពេលដែលគាត់គ្រប់គោលការណ៍អញ្ចឹងក៏អត់បានលុយដែរដោយសារតែview ខុសប្រភេទមនុស្សសម្រាប់បងប្អូនថ្មីដែលអត់ទាន់ subscribe channel របស់ខ្ញុំបងប្អូនអាចចុច subscribe channel របស់ខ្ញុំចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីពីខ្ញុំពាក់ព័ន្ធទៅនឹងវិធីសាស្ត្រក្នុងការរកលុយពី YouTube ពី Facebook ក៏ដូចជាការលើកទឹកចិត្តផ្សេងខ្ញុំតែងតែផ្ដាំបងប្អូនដដែលម្ដងហើយម្ដងទៀតថាការធ្វើ YouTube គឺជាការធ្វើដំណើរដ៏វែងឆ្ងាយគឺជាការផ្សងព្រេងមួយដ៏វែងឆ្ងាយអញ្ចឹងបងប្អូនកុំទាន់អាចបង្ខំថាបងប្អូនត្រូវការ1000 សាបឬក៏4000ម៉ោងក្នុងរយៈពេលមួយអាទិត្យឬក៏10ថ្ងៃវាអត់អាចទៅរួចទេអ្នកនរគ្នាមិនអាចទៅដល់បាត់ដំបងតែរយៈពេល1ម៉ោងបានទេបើសិនជាអ្នកនរគ្នាប្រើឡាននោះអញ្ចឹងអ្វីក៏ត្រូវការភាពអត់ធ្មត់អ្វីក៏ត្រូវការភាពតស៊ូជាប់ជានិច្ចខ្ញុំជឿថាអ្នកទាំងអស់គ្នាពិតជាអាចតស៊ូបានខ្ញុំជឿថាអ្នកទាំងអស់គ្នាគឺជាមនុស្សដែលអត់ធ្មត់ជាមនុស្សដែលព្យាយាមជាមនុស្សដែលឧស្សាហ៍អញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែកំណត់គោលដៅរបស់ខ្លួនឯងថាដាច់ខាតគឺខ្លួនឯងត្រូវតែរក1000 subscriber និង4000ម៉ោងឲ្យបានចំណុចដែលខ្ញុំចង់លើកឡើងមកថ្ងៃនេះគឺចំណុចទី1គឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាមើលទៅក្នុង analytics របស់អ្នកទាំងអស់គ្នាមើលទៅលើ traffic ដែលយើងហៅថា graphic នៃវីដេអូរបស់អ្នកទាំងអស់គ្នាបន្ទាប់ពីវីដេអូរបស់អ្នកទាំងអស់គ្នាបាន upload ឡើងទៅជាពិសេសគឺ keyword search ថាតើធ្វើយ៉ាងណាអ្នកទាំងអស់គ្នាត្រូវប្រើប្រាស់ keyword ដែលឲ្យមនុស្សទូទាំងពិភពលោកក៏ដូចជាបើសិនជាអ្នកទាំងអស់គ្នាធ្វើសម្រាប់ស្រុកខ្មែរដូចជាវីដេអូរបស់ខ្ញុំគឺខ្ញុំប្រើ keyword យ៉ាងណាឲ្យគេ search វីដេអូរបស់ខ្ញុំឆាប់ឃើញអ្នកទាំងអស់គ្នាដូចគ្នាត្រូវតែរក keyword នេះឲ្យឃើញបើសិនជាអ្នកទាំងអស់គ្នារក keyword នឹងឃើញហើយវីដេអូរបស់អ្នកទាំងអស់គ្នានឹងនៅលើ top គេហៅ top នៃ keyword ហ្នឹងហើយអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាទទួលបាននៅ top នៃ keyword នោះវីដេអូរបស់អ្នកទាំងអស់គ្នាកាន់តែទទួលបាន view រឹតតែច្រើនអញ្ចឹងតើ keyword ទាំងអស់ហ្នឹងវាពាក់ព័ន្ធទៅនឹងរឿងអ្វីពាក់ព័ន្ធទៅនឹងគេហៅ meta data meta data ហ្នឹងគឺវាមាន title វាមាន description វាមាន tag វាមាន subtitle ហើយនឹងមាន thumbnail អញ្ចឹងរឿងទាំង5ហ្នឹងឯងគឺជារឿងដែលសំខាន់សម្រាប់ធ្វើឲ្យវីដេអូរបស់បងប្អូនទទួលបាន view ច្រើនហើយមានអ្នក view រហូតពីវីដេអូមួយទៅវីដេអូមួយតាមរយៈរឿងទាំង5ហ្នឹងអញ្ចឹង title បងប្អូនត្រូវទៅសេយ៉ាងម៉េចឲ្យមានភាពតាក់ទាញបាទហើយ description តិចទៀតខ្ញុំនឹងនិយាយអំពី meta data នឹងលម្អិតអំពី description នៃវីដេអូរបស់បងប្អូននីមួយ description បងប្អូនត្រូវពន្យល់ឲ្យបានច្បាស់ថាតើវីដេអូរបស់បងប្អូនចង់និយាយពីអ្វីហើយបងប្អូនអាចដាក់ link នៅខាងក្រោម description ហ្នឹងដើម្បីឲ្យ viewer គាត់អាចចូលមកខាងក្រោមហ្នឹងគាត់អាចចុចទៅមើលវីដេអូរបស់បងប្អូនពីវីដេអូមួយទៅវីដេអូមួយបន្តទៅទៀតដោយវីដេអូរបស់ខ្ញុំអញ្ចឹងបើសិនជាបងប្អូនចង់ដឹងអំពីការធ្វើ YouTube បន្ថែមទៀតការលើកទឹកចិត្តបន្ថែមទៀតខ្ញុំមានដាក់ link description នៅខាងក្រោម
ចឹងបងប្អូនអាចចុច link description របស់ខ្ញុំនៅខាងក្រោមឬក៏ខ្ញុំដាក់ link playlist នៅខាងក្រោមបងប្អូនអាចចុច link playlist របស់ខ្ញុំនៅខាងក្រោមខ្ញុំមាន playlist រកលុយពី YouTube រកលុយពី Facebook និងការលើកទឹកចិត្តចឹងបងប្អូនអាចចុចមើលនៅខាងក្រោមបានទៀតបងប្អូនធ្វើដូចខ្ញុំអញ្ចឹងដូចគ្នាអញ្ចឹងគឺបងប្អូនត្រូវដាក់ link នៅខាងក្រោមដើម្បីឲ្យ viewer គាត់អាចមើលវីដេអូនេះចប់គាត់អាចមើលវីដេអូបន្តរបស់បងប្អូនទៀតចំណែក take គឺជារឿងដែលសំខាន់មួយទៀតដែរ take បងប្អូនអាចផលិតវីដេអូណាដែលបងប្អូនគិតថាវីដេអូរបស់បងប្អូនស្រដៀងនឹងគេបងប្អូនពិបាកក្នុងការទៅសេ take បងប្អូនចង់ឲ្យវីដេអូរបស់បងប្អូនរែងទៅក្បែរគេបងប្អូនអាច copy take ពីគេមកយកមកកែរៀបចំកែ take ធ្វើម៉េចកុំឲ្យ take នឹងដូចគេពេកអាច copy កាត់មួយកណាត់ដាក់ទៅខាងលើមួយកណាត់ដាក់មកខាងក្រោមកាត់ពីឆ្វេងទៅស្ដាំពីស្ដាំទៅឆ្វេងគ្រាន់តែពាក្យដូចគ្នាតែមិនឲ្យទៅសេ paragraph ឬក៏អត្ថបទនឹងដូចគ្នាជួរជាមួយគ្នាអញ្ចឹងបងប្អូនអាចកែឲ្យធ្វើម៉េចឲ្យคล้ายទៅជារបស់យើងអញ្ចឹងយើងអាចយកវាទៅប្រើប្រាស់នៅក្នុងវីដេអូរបស់យើងបានមួយទៀតដែរដូចជា channel keyword គឺជារឿងដែលសំខាន់ណាស់ដល់អ្នកទាំងអស់គ្នាក្រៅអំពី take ឲ្យវីដេអូគឺយើងត្រូវមាន channel keyword ឬក៏យើងហៅថា channel take ហ្នឹងឯងអញ្ចឹង channel take ដូចអ្នកទាំងអស់គ្នាឃើញ channel របស់ខ្ញុំហ្នឹងខ្ញុំមាន channel take ជាច្រើនអញ្ចឹងឲ្យតែគេវាយប៉ះនៅពាក្យទាំងអស់ហ្នឹងគឺ channel របស់ខ្ញុំរែងទៅក្បែរគេហើយនេះគឺជាកលឹះមួយបន្ថែមទៀតសម្រាប់បងប្អូនថ្មីក៏ដូចជាបងប្អូនមួយចំនួនដែលគាត់ធ្វើហើយគាត់នៅជាប់គាំងអត់រីកចម្រើនអត់ view អត់ subscriber ហ្នឹងបងប្អូនអាចយកគំនិតរបស់ខ្ញុំនេះយកទៅសាកល្បងបានចំណុចទី2គឺខ្ញុំលើកទឹកចិត្តឲ្យបងប្អូនទាំងអស់គ្នាផលិតវីដេអូជាលក្ខណៈ content តែមួយប្រភេទបានហើយសុំកុំឲ្យលោកឡំចូលគ្នាឧទាហរណ៍ដោយវីដេអូរបស់ខ្ញុំពាក់ព័ន្ធនឹងការបង្រៀនអ្នកទាំងអស់គ្នាគឺខ្ញុំប្រើតែលក្ខណៈការបង្រៀនរបស់អ្នកទាំងអស់គ្នាខ្ញុំអត់ដាក់ lifestyle ខ្ញុំអត់ដាក់អីជីវិតដើរលេងរបស់ខ្ញុំអីផ្សេងទៀតទេដោយសារviewer របស់ខ្ញុំគាត់កំពុងតែជួបអំពីការរៀនសូត្រហ្នឹងអញ្ចឹងកាលណាខ្ញុំដាក់លាយចូលគ្នាទៅធ្វើឲ្យមានបញ្ហាដល់អារម្មណ៍របស់គាត់បាទហើយចំណុចទី3គឺខ្ញុំចង់ឲ្យបងប្អូនផលិតវីដេអូផលិតទៀតហើយអាប់ឡូតវីដេអូមួយថ្ងៃមួយតាមដែលអាចធ្វើទីបានឬក៏មួយសប្តាហ៍3ឬក៏មួយសប្តាហ៍មួយយ៉ាងហោចណាស់ក៏ឲ្យបាន50វីដេអូដែរបន្ទាប់ពី50វីដេអូហើយបងប្អូនត្រូវតាមដានវីដេអូរបស់បងប្អូនហើយនៅតែបន្តអាប់ឡូតទៅទៀតប៉ុន្តែចន្លោះពេលហ្នឹងបងប្អូនត្រូវតាមដានវីដេអូរបស់បងប្អូនថាតើវីដេអូរបស់បងប្អូនមួយណាដែលផ្ទុះជាងគេមួយណាដែលមាន view ច្រើនជាងគេបងប្អូនចាប់ផ្ដើម share វីដេអូហ្នឹងបងប្អូនអាច share វីដេអូហ្នឹងចូលទៅក្នុង Facebook បងប្អូនអាច share វីដេអូហ្នឹងចូលទៅក្នុង group របស់ Facebook ឬក៏ page អញ្ចឹងធ្វើឲ្យ view ហ្នឹងកាន់តែកើនថែមទៀតសូមជំរាបថា algorithm របស់ YouTube គឺទោះបីជាបងប្អូនអាប់ឡូតវីដេអូច្រើនប៉ុណ្ណាក៏ដោយវាគ្រាន់តែ count ដឹងថាចំនួនហើយវាគ្រាន់តែដឹងថាបងប្អូន channel របស់បងប្អូនគឺជា channel ដែលធំដែលល្អប៉ុន្តែវាអត់ដឹងថាតើមនុស្សណាចូលចិត្តមើលមនុស្សណាមិនចូលចិត្តមើលទេអ្វីដែលវា analyze ដឹងគឺដោយសារតែវីដេអូរបស់បងប្អូនហ្នឹងមានចំនួនអ្នកចុចច្រើនមានចំនួនអ្នក like ច្រើនមានចំនួនអ្នក comment ច្រើនអញ្ចឹងវាចង់ promote data ទាំងអស់ហ្នឹងបន្ទាប់ពីវា promote data ទាំងអស់ហ្នឹងបានហើយវាចាប់ផ្ដើម analyze ថាវីដេអូមួយហ្នឹងគឺជាវីដេអូដែលអ្នកនេះចូលចិត្តអ្នកនោះចូលចិត្តអញ្ចឹងវាចាប់ផ្ដើម suggest វីដេអូរបស់បងប្អូនទាំងអស់ក្នុង channel របស់បងប្អូនទៅឲ្យអ្នកទាំងអស់ហ្នឹងណាអ្នកទាំងអស់គ្នាត្រូវចាំជាធម្មតានៅពេលដែលបងប្អូនមាន view មួយ view អ្នកទាំងអស់គ្នាត្រូវចាំថាបើសិនជាវីដេអូរបស់អ្នកទាំងអស់គ្នាផ្ទុះបើសិនជាអ្នកវីដេអូ channel របស់អ្នកទាំងអស់គ្នា reach ចាប់ផ្ដើមមានវីដេអូមួយណាផ្ទុះហើយអ្នកទាំងអស់គ្នាមើលពេលដែលអ្នកទាំងអស់គ្នាមើលវីដេអូកន្លែង channel មួយហ្នឹងបាទវីដេអូមួយហ្នឹងនៅចំហៀងបាទនៅចំហៀងអ្នកទាំងអស់គ្នានឹងឃើញមានsuggest រាល់វីដេអូរបស់យើងជាច្រើនទៀតនៅចំហៀងអញ្ចឹងវាធ្វើឲ្យ viewer គាត់អាចចុចពីហ្នឹងបន្ទាប់ពីចប់វីដេអូមួយហ្នឹងចូលទៅវីដេអូមួយទៀតបន្ទាប់ពីចប់វីដេអូមួយទៀតបន្តទៅវីដេអូមួយទៀតហ្នឹងគឺធ្វើឲ្យចំនួន view របស់យើងគឺកាន់តែកើនឡើងហើយអញ្ចឹងធ្វើយ៉ាងណាដើម្បីដាក់ suggest នឹងបានវាពាក់ព័ន្ធនឹង keyword វាពាក់ព័ន្ធនឹង take វាពាក់ព័ន្ធនឹង title ដែលខ្ញុំបានជម្រាបបងប្អូនកាលពីចំណុចទី1ហើយមួយទៀតដែរនៅក្នុង description របស់បងប្អូនសូមបងប្អូនប្រើ meta data ឲ្យដូចគ្នាអ្នកនរគ្នាអាចទៅមើលវីដេអូរបស់ខ្ញុំអាចទៅមើល channel របស់ខ្ញុំនៅខាងក្រោម description របស់ខ្ញុំគឺដូចគ្នាទាំងអស់ការដែលធ្វើឲ្យ channel ដូចគ្នានឹងឯង
គឺវាធ្វើឲ្យ suggest video របស់យើងនៅចំហៀង screen ហ្នឹងឯងបាទចំណុចទី4គឺការប្រើប្រាស់ metadata ការប្រើប្រាស់ metadata ហ្នឹងគឺខ្ញុំបាននិយាយពីចំណុចទី1មកហើយប៉ុន្តែនៅក្នុងចំណុចនេះគឺខ្ញុំលម្អិតសម្រាប់បងប្អូនទាំងអស់គ្នាការប្រើប្រាស់ metadata គឺការប្រើប្រាស់ description ដូចគ្នាការប្រើប្រាស់ description ដូចគ្នាការប្រើប្រាស់ description តែមួយប៉ុន្តែយើងអាចផ្លាស់ប្ដូរអត្ថន័យនៃវីដេអូរបស់យើងដូចជាការបញ្យល់របស់ខ្ញុំនៅក្នុង description ខ្ញុំមានបញ្យល់ខាងលើសូមស្វាគមន៍វីដេអូរបស់ខ្ញុំចង់និយាយពីអីចំណែកមកខាងក្រោមគឺខ្ញុំដាក់ដូចគ្នាទាំងអស់អញ្ចឹងនេះគឺជាចំណុចមួយដែលធ្វើឲ្យវីដេអូរបស់យើងពេលដែលវីដេអូណាមួយរេងឬក៏ suggest ចេញទៅ viewer គឺវីដេអូផ្សេងទៀតវានឹង suggest ទៅជាមួយដែរនេះគឺជាកន្លឹះណាទាំងអស់គ្នាចំណុចទី5គឺជាចំណុចដែលធ្វើយ៉ាងណាឲ្យ viewer របស់យើងគាត់មើលវីដេអូរបស់យើងពី1ទៅ1ពី1ទៅ1តគ្នារហូតអ្នកទាំងអស់គ្នាមានមធ្យោបាយ2ទី1អ្នកទាំងអស់គ្នាប្រើប្រាស់ playlist បង្កើត playlist នៅពេលដែលអ្នកទាំងអស់គ្នាបង្កើត playlist វីដេអូរបស់អ្នកទាំងអស់គ្នាមួយហ្នឹងគឺនឹងមាន playlist នៅចំហៀងហើយអញ្ចឹង playlist នៅចំហៀង viewer គាត់អាចចុចទៅកាន់ playlist បន្តទៀតបន្ទាប់ពីវីដេអូមួយទៅវីដេអូមួយអញ្ចឹងការបង្កើត playlist គឺជារឿងសំខាន់មួយសម្រាប់ដាក់វីដេអូរបស់អ្នកទាំងអស់គ្នាចំណុចមួយទៀតគឺអ្នកទាំងអស់គ្នាកុំភ្លេចដាក់ end screen ឧទាហរណ៍ចប់វីដេអូរបស់ខ្ញុំនេះទៅខ្ញុំមានវីដេអូ2ទៀតមានវីដេអូនិងមាន playlist អញ្ចឹងអ្នកទាំងអស់គ្នាអាចសិក្សាអំពីការរកលុយពី YouTube តាមរយៈ playlist របស់ខ្ញុំហ្នឹងបាទចំណុចទី6គឺកុំភ្លេចអ្នកទាំងអស់គ្នាចូលទៅ optimize ចូលទៅ analyze នៅក្នុង analytics របស់ channel របស់អ្នកទាំងអស់គ្នានៅក្នុង YouTube Studio អ្នកទាំងអស់គ្នាឃើញថាតើviewer របស់អ្នកនរគ្នា click rate ប៉ុន្មានណា view ម៉ោងប៉ុន្មាន graphic ឡើងឬចុះឬកន្លែងណាម៉ោងណាឡើងម៉ោងណាចុះអ្នកនរគ្នាគួរ upload វីដេអូម៉ោងណាបាទខ្ញុំមាននៅ link description ខាងក្រោមខ្ញុំមាននៅក្នុង playlist អ្នកនរគ្នាអាចទៅមើលបន្ថែមទៀតនៅក្នុង playlist របស់ខ្ញុំហើយសង្ឃឹមថាបញ្ចប់ពីវីដេអូនេះទៅអ្នកនរគ្នាអាចជាពន្លឺបន្ថែមទៀតសម្រាប់អ្នកនរគ្នាយកទៅប្រើប្រាស់ដើម្បីជោគជ័យនៅក្នុង channel YouTube របស់អ្នកទាំងអស់គ្នាអរគុណអ្នកទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំចាប់ពីចំណុចចាប់ដើមរហូតដល់ទីបញ្ចប់ហើយក៏អរគុណដល់ fan របស់ខ្ញុំមួយចំនួនដែលគាត់តែងតែ comment ក៏ដូចជាការលើកទឹកចិត្តហើយខ្ញុំសប្បាយចិត្តនៅពេលដែលបងប្អូននិយាយថាបងប្អូននឹងតស៊ូបងប្អូននឹងខិតខំធ្វើយ៉ាងណាឲ្យជោគជ័យនៅក្នុង channel របស់បងប្អូនអ្នកទាំងអស់គ្នាគឺជាមនុស្សពូកែអ្នកទាំងអស់គ្នាគឺជាមនុស្សដ៏អស្ចារ្យអ្នកទាំងអស់គ្នាអាចធ្វើបានបាទយើងនឹងជួបគ្នានៅវីដេអូរបស់ខ្ញុំថ្មីបន្តទៀត